រ <speaking> ុស្ស៊ីបាញ់មីស៊ីសរុចលើទឹកដីអ៊ុយក្រែនជាថ្មីម្ដងទៀតហើយក្រោយពីមានការវាប្រហារលឿប្រលានយន្តហោះយុទ្ធារបស់រុស្ស៊ីបំដាល់ឲ្យយន្តហោះទម្លាក់គ្រាប់បែកទូ95ពីក្រឿនត្រឹកបានបំផ្លាញសារនីរាយការរបស់សាព័រាមីន The Insider បានចប់សាយនៅមុននេះបន្តិចគឺនៅថ្ងៃទី5វិច្ឆិកានេះបានឲ្យដឹងថា រ so ុស្ស៊ីបានបដាក់ប្រព័ន្ធការវាយប្រហារដោយគ្រាប់មីស៊ីលស្រោចទៅលើទឹកដីអ៊ុយក្រែនគឺនៅទូតាំងប្រទេសបណ្ដាលឲ្យអ៊ុយក្រែនប្រកាសអាសន្ននៅទូតាំងប្រទេសនេះថាគ្រាប់មីស៊ីលរបស់រុស្ស៊ីបានមិនឬគោដៅណីទីហើយប្រជាជនត្រូវតែប្រុងប្រយ័ត្នគឺមិនចាក់ចេញពីលំនៅឋានតតអស់នៅពេលនេះការវាយប្រហារដ៏សម្បើមរបស់រុស្ស៊ីនេះវាគ្មានអ្វីក្រៅពីរុស្ស៊ីឆ្លើយតបភ្លាមៗ ចំពោះការបញ្ជុកក្របបែកក្នុងការវាយប្រហារដោយយន្តហោះដ្រូនមួយគ្រឿងបានបះទង្គិចចំទៅលើមូលដ្ឋានត្បប់អាកាសពីកន្លែងរបស់កងទ័ពរុស្ស៊ីនៅភ្នាក់ងាររដ្ឋីនៃទីក្រុងមូស្គូបណ្ដាលឲ្យយន្តហោះទម្លាក់ក្របបែក TU-95 ចំនួន2គ្រឿងត្រូវបានបំផ្លាញយន្តហោះទម្លាក់ក្របបែកនេះក្នុងមួយគ្រឿងមួយគ្រឿងវាមានតម្លៃ26លានដុល្លារសហរដ្ឋអាមេរិក លីទីកាបានដឹងថារុស្ស៊ីបាញ់ស្រុចមីស៊ីលចូលទៅទឹកដីអ៊ុយក្រែនវាបានប៉ះទីកិច្ចយ៉ាងខ្លាំងទៅរតនីគីវទៅដំបន្ទោអូដេសានិងទៅដំបន្ទោសាពូរីសៀយ៉ារួមទាំងនៅទីក្រុងផ្សេងៗទៀតដូចជានៅដំបន្ទោខើសិនជាដៅនិងនៅទីក្រុងនៅភ ieck ខាំងជឿននៃប្រទេសអ៊ុយក្រែនទៀតផងសេចក្តីរីកាបានដឹងថាការបំទុះក្របបែកវាបានលាន់ឮយ៉ាងខ្លាំងនៅទីក្រុង ជាកៃទីក្រុងវីនីស្តៃទីក្រុងគីរីវៀកានមីកូឡៃនៅក្នុងតំបន់អូឌេសាគឺរីកាបានដល់ថាការបាញ់ស្រុចមីស៊ីរបស់រុស្ស៊ីខាងបផុតគឺនៅតំបន់អូឌេសានិងនៅមីកូឡូកៃហើយអ៊ូមែនវាធ្លាក់ចំនៅទូទាំងនៃប្រទេសអ៊ុយក្រែនតើប្រដវាគឺជាការសងសឹកយ៉ាងពិតប្រាកដរបស់រុស្ស៊ីដែលវាប្រហារទៅលើទឹកដីនៃប្រតិអ៊ុយក្រែន លំនៅឋានរបស់ប្រជាជនសាគុំសាលារៀនមន្ទី8ក៏ត្រូវបានបំផ្លាញផងដែរជាពិសេសគឺនៅតំបន់ Novozuluka នៅក្នុងតំបន់ Sapourizia នេះបើយោងតាមលោក Kirill Tomachenko នៃបញ្ជាការរងនិងជានាយករងនៃការិយាល័យប្រធានាធិបតីអ៊ុយក្រែនលោក Oleksii Klyba នៃបញ្ជាការការ ដំបង់នៅទីក្រុង কিউ បានអង្កថាប្រព័ន្ធការពារដារការបស់ទីក្រុងបានចាប់បដំបាញ់ប្រហារភ្លាមភ្លាមទៅលើមីស៊ីលរបស់រុស្ស៊ីទិន្នតែយ៉ាងណាអញ្ញាតធ្វើទីក្រុង কিউ មិនបានបញ្ជាក់ថាគ្រាប់មីស៊ីលរបស់រុស្ស៊ីចំនួនប្រមាណគ្រាប់ត្រូវបានបាញ់ទម្លាក់នោះទីអភិបាលនៅដំបង់ពូតាវ៉ានិងខាក់ কিউ បានធ្វើសេចក្តីរាយការណ៍មកថា ព្រពន្ធការពីដែនអាកាសរបស់អ៊ុយក្រែនចាប់បដិកម្មរឹកឆ្លើយតបភ្លាមៗទាន់ស្ថានការគឺបានបាញ់តម្លាក់មីស៊ីលរបស់រុស្ស៊ីផងដែរមិនតែប៉ុណ្ណោះក្របមីស៊ីលមួយគ្រាប់បានធ្លាក់ចូលទៅផ្នែកមួយនៃទីលេឌីប្រូនៃដំបន់ខឺសិនយោងតាមការបោះពុម្ពផ្សាយសារព័ត៌មានមួយដោយបណ្ដាញ Telegram នេះប្រទេសអ៊ុយក្រែនបានបង្ហាយរូបថតនិងវីដេអូអំពីផ្លូវក្របដី គំពងត្រូវបានប្រជាជនសម្រក់ចូលទៅផ្ទ្លើក្រមដីនោះដើម្បីការពីការវិប្រហារពីសំណាក់ក្រប BC របស់រុស្ស៊ីគឺនៅទីក្រុងគីវយ៉ាងណោះការវិប្រហារនេះវាច្បាស់ណាស់ដែលថារុស្ស៊ីពុតចិត្តឆ្លោយតបនឹងសងសឹកយ៉ាងពុតពុតកម្មចំពោះការបាញ់ប្រហារនិងការបំទុករបបបែកទៅលើមូលដ្ឋានតតអាកាសពីខាងលិចរបស់រុស្ស៊ី លើទឹកដីរុស៊ីផ <Mits stumbled lioncito> ្ទ <tripod brightness> <desserts> <hungry> ាល់តែម្ដងដែលបានដាលឲ្យខូចខាតធ្ងន់ធ្ងរបំផុតនោះគឺយន្តថាសសម្ពាត្រក្របបែក T-95 អាញាធររុស៊ីមិនទាន់បានចោតប្រកັນថាមានជាស្នះដៃរបស់กองតពអ៊ុយក្រែនឬយ៉ាងណាទៅស្របតែបើតាមប្រតិបត្តិការសងសឹកលើទឹកដីអ៊ុយក្រែនពេញទាំងពឹងដូចនេះគេនៅចាំបានថានៅពេលដែលអ៊ុយក្រែនបើកប្រតិបត្តិការណាមួយប៉ះទង្គិចទៅលើផលប្រយោជន៍របស់រុស៊ី រុស្ស៊ីតែងតែបើកព្រំដែនការសឹកដូចនេះយ៉ាងសម្បើមបំផុតដូចការពីដើមខែដុល្លារនៅពេលដែលស្ពីនក្រីមីរងការបាញ់ប្រហារនោះគឺអ៊ុយក្រែនគេបានប្រកែកថាខ្លួនគេមិនបានបាញ់ប្រហារលើស្ពីននោះទេ។ស្រាប់តែលប្រហែលថ្ងៃប៉ុណ្ណោះរុស្ស៊ីបានបើកព្រំដែនការសឹកទៅបាញ់គំជ្រួចនិងទម្លាក់គ្រាប់បែកពេញតំបន់ លើទឹកដីអ៊ុយក្រែនបើតាមសេចក្តីរាយការណ៍របស់ក្រសួងការបរទេសអ៊ុយក្រែននោះគឺរុស្ស៊ីបានទម្លាក់គ្រាប់មីស៊ីលរបស់ខ្លួននោះគឺស្រោចដល់ទៅ42គ្រាប់នៅទីតាំងព្រទៀណោះបណ្ដាលឲ្យបដាក់ចរន្តអាកាសធាតុបណ្ដាលឲ្យបដាក់ប្រព័ន្ធទឹករបស់អ៊ុយក្រែនហើយនៅពេលនេះវាជាការបាញ់ប្រហារសងសឹកទីនេះគេពុំបានថាតើគ្រាប់មីស៊ីលរបស់រុស្ស៊ីវាធ្លាក់ទៅលើទឹកដីអ៊ុយក្រែនប្រមាណគ្រាប់នឹងទី តែនៅដំណាក់ការនៃបាញ់ការសងសឹកព្រោះតែចោតអ៊ុយក្រែនថាបានបំផ្លាញស្វីតក្រីមៀនោះពេលនោះគឺរុស្ស៊ីបាញ់គ្របមីស៊ីនដល់ទៅជាង100គ្រាប់ហើយបានបាញ់រោដល់ទៅរយៈពេល1សប្តាហ៍ទៀតផងឥឡូវនេះសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនដែលជាសង្គ្រាមមហាអំណាចមួយឆ្លៀតពៀនប្រទេសនេះវាបានផ្ទុះឡើងរយៈពេល7 290ថ្ងៃមកហើយ នឹងក្រេបផាគឹកខ្លាំងគឺខ្លាំងខ្លាបំផុតនឹងភឿខាងត្បូងនិងភឿខាងកើតប្រទីសេរីរេកាបានដឹងថាការវាប្រយុទ្ធគ្នាដល់បង្ហូរឈាមគឺនៅលើសមរភូមិតម្បន់ទាំងពីរនេះហើយរុស្ស៊ីបានបើកប្រណមការសឹកពេញទំហឹងបើកត្រៀមវាលុកដើម្បីយកទីតាំងផ្សេងផ្សេងពីកងទ័ពអ៊ុយក្រែនមកវិញផ្ទតែពុំបានសម្រេចនោះទេមិនតែប៉ុណ្ណោះ នៅតំបន់មួយចំនួននៅខេត្តល ুই ខាននិងដូនញែកក៏កងទ័ពអ៊ុក្រែនវិញយកត្រឡប់មកវិញផកដែរជាមួយនឹងការបាញ់តម្លាក់គ្រាប់មីស៊ីលនិងការបាញ់តម្លាក់យន្តហោះទៀតផងសេចក្តីនេះការបាននឹងថារថក្រោះរបស់រុស្ស៊ីទំនើបបំផុតជាគ្រឿងត្រូវបានបាញ់ឆេះហើយកងទ័ពអ៊ុក្រែនបានរឹបអូសរថក្រោះមួយគ្រឿងរបស់រុស្ស៊ីដែលមានឈ្មោះថា T-90 ដំឡៃ7.5លានដុល្លារសារ៉ាត់អមេរិកត្រូវបានកងតបអ៊ុយក្រែនរົບអបបាននៅសមរភូមិនៅភ ieck ខံកៅប្រទេសក្នុងខេតលុយហានូគឺកាលពីថ្ងៃទី3ធ្នូបន្ទាប់ពីនេះគេនៅតែគិតថារុស្ស៊ីទូបីជាអនថយផ្នែកតបជើងគោកដៅគឺតបថយជើងក៏រុស្ស៊ីនៅតែព្យាយាមបាញ់ប្រហារទៅលើទឹកដីអ៊ុយក្រែនដោយគ្របមីស៊ីលស្រោចដូចទឹកភ្លៀង ដែលបណ្ដាលឲ្យប្រជាជនអ៊ុយក្រែនរស់យ៉ាងវេទនាបំផុតដែលនៅពេលនេះអ៊ុយក្រែនពឹងផ្អែកទៅលើប្រព័ន្ធអាកាសនេះដើម្បីជួយកម្ដៅនៅក្នុងលំនៅឋានរបស់ពលកីលើកណាដែលប្រទេសនេះធ្លាក់ក្នុងរដូវព្រិលតកធ្លាក់ទៅហើយនេះពួកប្រចាំប្រទេសនានសាររដ្ឋអមេរិកកំពុងតែបញ្ជូនជំនួយជាបន្ទាន់ទាំងអាវរងាទាំងភួយទាំងឧបករណ៍ការពារកម្ដៅទាំងអស់ រដ្ឋមន្ត្រីម៉ាសិនភ្លើងផងដែរទឹកឲ្យអ៊ុយក្រែនដែលធ្វើយ៉ាងណាឲ្យអ៊ុយក្រែនមានលទ្ធភាពទប់ទល់នៅលើระដូវត្រជាក់រយៈពេល3-4ខែនេះឲ្យបាននៅពេលដែលសង្គ្រាមឆេះយ៉ាងសន្ធោសន្ធៅនេះសារដ្ឋអាមេរិកនិងអង្គការ NATO ប្រកាសថាระដូវត្រជាក់នេះត្រូវតែជួយការពារអ៊ុយក្រែនឲ្យបានរឹងមាំបំផុតក្នុងការវាយបករបស់កងទ័ពរុស្ស៊ី អគ្គលេខាធិការអង្គការយូទិនណាតូចេនស្តូស្តឺមបឺកនៅក្នុងកិច្ចប្រជុំមួយនៅលើទឹកដីនៃប្រទេសរុស្ស៊ីមុននេះកាលពីថ្ងៃថ្មីនេះលោកបានថ្លែងថានៅពេលនេះសមាជិកណាតូទាំងអស់បានកំពុងតែចាប់ដៃគ្នាសាមគ្គីគ្នាដើម្បីជួយអ៊ុយក្រែនគឺមិនឲ្យអ៊ុយក្រែនធ្លាក់នៅក្នុងស្ថានភាពចាញ់សង្គ្រាមនោះទេ។លោកអគ្គលេខាធិការចេនស្តូស្តឺមបឺកបានបញ្ជាក់ទៀតថា ដំណើរទរកជាជំនះរបស់រុស្ស៊ីគឺគ្មានផ្លូវទេនៅលើទឹកដីអ៊ុយក្រែនលោកទទួលថា NATO និងពួកប្រចាំប្រទេសត្រូវតែជួយអ៊ុយក្រែនគឺជួយរហូតដល់ដំណាក់កាលចុងក្រោយមានន័យថាជួយរហូតដល់អ៊ុយក្រែនបាត់បង់ចង់គី